រថយន្តខ្លាញ់កតម្លៃត្រឹមតែ19,900ទេបងបងគឺ BYD Seal 5ជារថយន្តអគ្គិសនីលាយសាំងបងបងធ្វើការសាកថ្មនិងចាក់សាំងមកពេញជិះបានរហូតដល់2000គីឡូជាងសម្រាប់កម្រិតស៊ីប្រេងត្រឹមតែ2លីត្រចុច93ទេចាគឺសំចៃខ្លាំងមែនតើបងបងតោះទៅមើលការរចនាផ្នែកខាងមុខវិញគឺយើងពាក់ជាមួយនឹងចង្គៀងគុជ LED ដែលផ្ដល់ពន្លឺភ្លឺច្បាស់បានល្អហើយនិងស្រស់ស្អាតទាក់ទាញមែនទែនពេលដែលយើងបើកបរលើដងផ្លូវចាឯការរចនាផ្នែកខាងក្នុងវិញគឺមានលក្ខណៈធំទូលាយចាកៅអីរបស់យើងគឺយើងពាក់ស្បែកជូនបងបងចាមុខងារជាច្រើននៅលើដៃចង្កូតនេះបងបងអាចប្រើប្រាស់បានយ៉ាងងាយស្រួលចាសម្រាប់ប្រព័ន្ធកំសាន្តវិញមានទំហំ10.1អ៊ីងដែលបងបងអាច connect មួយ Apple CarPlay ក៏បាន Android Auto ក៏បានដែរចាសម្រាប់ឡាននេះបងបងអាចចុចប្រើអគ្គិសនីក៏បានប្រើសាំងក៏បានបងបងអាចបញ្ជាបានណាបងបងចាចំណែកឯការរចនាផ្នែកខាងក្រោយវិញបងបងយើង design ជាមួយនឹងប្រភេទភ្លើង LED ជាប់ដែលផ្ដល់ភាពស្រស់ស្អាតនិងពេញនិយមមែនតើនាពេលបច្ចុប្បន្នបងបងលើសពីនេះគឺយើងបន្ថែមជាមួយនឹង sensor 4គ្រាប់កាមេរ៉ាក្រោយ original ពីរោងចក្រជូនបងបងតែម្ដងចាចំណែកឯក្លុបខាងក្រោយរបស់គេវិញគឺធំទលាយទលាយមែនតើបងបងអាចដាក់អីវ៉ាន់បានច្រើនពេលបងបងចុះខែចុះអីអញ្ចឹងណាបងបងចាអញ្ចឹងបងបងនៅចាំអីទៀតបើសិនជាមានចំណាប់អារម្មណ៍អាចតាក់ទងសាកសួរព័ត៌មានបន្ថែមតាមនាងខ្ញុំមនីរតបានព្រោះដោយសារស្តុករបស់យើងក៏មានកំណត់ដែរមកមុនបានមុនអរគុណ bye bye.